good, we must good. บ่าสวัสดีพ่อแม่บ้องบ่าวทุกคนบ่าថ្ងៃថ្ងៃนี้นะคลายบันไดบ่าไปกัดสอกថ្មីบ่าលើកមកមកបេះមកបេះខ្នុលទាំងអស់គ្នាបាទហើយបើខ្នុលណោះខ្នុលខាងក្រោយអូធំមែនផ្លែអូដល់តែផ្អែមឆ្ងាញ់ហ្មងធំមែនបាទអូពីរបាទពីរធំមែនទេបាទឆ្ងាញ់ងាត់ទីដល់ថ្ងៃនេះថ្ងៃនេះស៊ីខ្នុលម្ដងយេអូអត់បានទេបេះបានហើយបាទអូអានេះឥឡូវនេះបេះបានហើយបាទផ្លែខ្នុលបាទជម្រាបសួរពុកម៉ែបងប្អូនមកជួបគ្នាសោះជាថ្មីហើយបាទអូថ្ងៃនេះមានផ្លែឈើពិសេសបាទគឺមិនដេចទេ YouTuber យើងក្រធំដេច YouTuber យើងវាក្រយីគ្មានអ្វីល្អស៊ីបងអ៊ូតគេគឺមានតែផ្លែខ្នោពីរនេះទេស៊ីបងអ៊ូតគេខ្លាច់បាន view ខ្លះអូនេះទៅបេះមកពីដើមបាទមិនថ្មីទេពោះសន្លឹមមកដើមអានេះអំបែមទេសយើងមកហេតុបុកច្រើននេះបាទពោះផ្លែយើងវាតិចដែរបាទឥឡូវយើងភ្លក់ទាំងអស់គ្នាបាទរសជាតិយ៉ាងណាណាបាទឡើងឈ្ងុយក្អូបឡើងឈ្ងុយឡើងយើងស្ាតូចបុនហើយว้าจื้อจื้อវាស្រក់មកតតតតចិត្តណាមុននេះជាតិមកមកអេមកពួកអស់គ្នាបាទងាញ់មកហាបាទចាត់ចាត់ទៅយើងហើយអេមកមកអាយមកស៊ីយើងគេអាយស៊ីអត់ថ្ងៃអាប្រោវីកអញ្ចឹងតើដូចចាត់ហ្នឹងឥឡូវយើងមានខ្លាក់ធំហ្នឹងខ្លាក់ធំឡងមានរសជាតិណាធំបានខាសម៉ូចខ្ញុំសួរស្រាំងដល់មកមេមកតិចមាត់ទៅមិនដល់ថ្ងៃក្រោយបានឲ្យស៊ីទៀតគួងដាក់អំបិលមកបាទភ្លុកងាត់ធំនេះមកបាទមែនយ៉ាមែនលឺស្ទើហ្មងតើបាទធំមកស្គូតអ៊ីម៉ូតស្គូត
ngang mà chiên mà mới chưa chén mà mới chưa tọt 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 à dumbbell mà bạn wow dumbbell à à đặt mặt tiệm á chiếc bàn nào à chưa phải chưa mà chưa em mong chụp chưa à chọn dặn đi บ้านช่วยตัวสนาบ้านวิดีโอเข้มบ้านในทั้งชแนลเข้มบ้านบ้านสมบัติคนเจริญบ้าน